តើអ្នកទាំងអស់គ្នាមានដឹងអត់ថានៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកបើសិនជាអ្នកទាំងអស់គ្នាមិនរើសកាកសំណល់របស់សត្វចិញ្ចឹមរបស់អ្នកទាំងអស់គ្នាទេដូចជាសត្វឆ្កែហើយនិងឆ្មានៅពេលដែលវាចង់បញ្ចេញចោលហើយអ្នកទាំងអស់គ្នាអត់បានកើតទេអាចនឹងត្រូវផាកពិន័យរហូតដល់$250ហើយច្បាប់មួយនេះដែរអ្នកទាំងអស់គ្នាមានឈ្មោះថា Cooper Scopo Law ដែលបានអនុវត្តតាំងពីឆ្នាំ1978មកម្លេះម្ចាស់សត្វត្រូវតែរើសកាកសំណល់របស់សត្វដែលខ្លួនចិញ្ចឹមនឹងទាំងផ្លូវសាធារណៈទាំងនៅកន្លែងសាធារណៈហើយនិងសួនច្បារបើមិនអញ្ចឹងទេត្រូវផាកពិន័យ$250ឬមួយក៏ច្រើនជាងនឹងក៏មានដែរមួយវិញទៀតបើសិនជាម្ចាស់សត្វអត់បានរើសកាកសំណល់របស់សត្វចិញ្ចឹមផងខ្លួនឯងទេឧទាហរណ៍ថាប្រជាពលរដ្ឋគាត់ឃើញគាត់អាចរាយការណ៍ទៅប្រាប់ប៉ូលីសឬមួយក៏អាជ្ញាធរនៅចិត្តនឹងបានហើយមួយវិញទៀតហ្នឹងបើសិនជាសត្វចិញ្ចឹមរបស់អ្នកទាំងអស់គ្នាទៅធ្វើឲ្យគេមានរបួសស្នាមឬមួយក៏ទៅខាំគេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមានទំនួលខុសត្រូវដូចជាជួយសង្គ្រោះភ្លាមៗរាយការណ៍ទៅអាជ្ញាធរពិនិត្យសត្វហើយពាក្យថាពិនិត្យសត្វកន្លែងហ្នឹងគឺពិនិត្យសត្វអ្នកទាំងអស់គ្នាថាមានជំងឺអីអត់ងាយស្រួលក្នុងការគេបង្ការជាមួយនឹងជំងឺផ្សេងៗដែលឆ្លងទៅជនរងគ្រោះហើយមួយវិញទៀតហ្នឹងទំនួលខុសត្រូវរបស់ម្ចាស់កន្លែងនេះគេនឹងឆែកមើលថាតើម្ចាស់សត្វហ្នឹងធ្វើប្រហែសអត់ដឹងថាសត្វខ្លួនឯងធ្លាប់មានបញ្ហាហើយប៉ុន្តែនៅតែប្រឡែងទុកវាចោលអីចឹងវាអាចនឹងផាកពិន័យឬក៏បណ្ដឹងសំណងរបស់ជនរងគ្រោះដែលជនរងគ្រោះហ្នឹងអាចទាមទារសំណងជាបាននឹងការខូចខាតផ្សេងៗការស្រឡាញ់សត្វតែម្យ៉ាងគឺអត់ទាន់គ្រប់គ្រាន់ទេណាអ្នកទាំងអស់គ្នាត្រូវមានទំនួលខុសត្រូវមួយទៀតទៅប្រសើរហើយអ្នកដែលស្រឡាញ់សត្វពិតប្រាកដគេមានទំនួលខុសត្រូវច្បាស់លាស់ហើយអ្នកទាំងអស់គ្នាអាចចូលនៅ comment នៅក្នុងវីដេអូនេះបានមួយវិញទៀតហ្នឹងកុំចេះតែចោទគេថាដោយសារគេហ្នឹងមិនស្រឡាញ់សត្វបានជាគេហ្នឹងអញ្ចឹងចោទស្អប់សត្វអីចឹងទៅហើយអ្នកដែលគេមិនពេញចិត្តគឺមិនមែនសត្វទេគឺម្ចាស់សត្វដែលគ្មានទំនួលខុសត្រូវ